បើជ្រាបសួរពុកម៉ែបងប្អូនអ្នកគ្នាដែលចូលចិត្តលេងនៅឆ្នោតយួនហ្នឹងហើយសម្រាប់ថ្ងៃនេះផងដែរពុកម៉ែបងប្អូននេះវិលត្រឡប់មកជួប admin site ថ្មីនៅដំណើរថ្ងៃថ្មីហើយលេខនេះយើងចូលត្រឡប់ត្រង់បងប្អូនគ្នាហ្នឹងចូលអាចថានិយាយថាត្រូវចំចាស់ពុកម៉ែបងប្អូនគ្នាណាហើយចង់ដឹងថាលេខ admin ដាក់ទៅត្រូវលេខខ្លះអញ្ចឹងពុកម៉ែបងប្អូនគ្នាអាចមកមើលនៅតម្រុយថ្ងៃចាស់បានណាពុកម៉ែបងប្អូនគ្នាហ្នឹងហើយអញ្ចឹងតាក់ទងនឹងតម្រុយថ្ងៃចាស់ខ្ញុំបានឲ្យពុកម៉ែបងប្អូនគ្នាអូ20ហ្នឹងហើយយើងអូ20ហើយនឹងចិត្តស្រាប់ពីលេខត្រេងខ្ញុំឲ្យ24 29 76 95ហើយស្រាប់3លេខខ្ញុំឲ្យ189នឹងល្អពេកពុកម៉ែបងប្អូនយើងខ្ញុំស្ដាយមែនតើពុកម៉ែបងប្អូនគ្នាតាចង់ដឹងថាលេខយើងទៅអីខ្លះហើយវាល្អសើចពេកខ្លះយើងមកមើលនៅម៉ោង4នៅបានចេញសិនណាបងប្អូនគ្នាហ្នឹងហើយចឹងតើតើនឹងម៉ោង4បងប្អូននេះបោះវាលេខចេញ7បើលេខចេញ653ស្រាប់បោះ A ពីលេខចេញ99បើលេខចេញ579បោះ B ពីលេខចេញ98ពីលេខចេញ430បោះ C ពីលេខចេញ30គុតពីលេខចេញ484បោះ D ពីលេខចេញ9គុត3លេខចេញ843ចឹងជាក់ស្ដែងណាបងប្អូននេះជាក់ស្ដែងលេខដែលយើងម៉ោង4យើងត្រូវនេះបងប្អូននេះយើងត្រូវ7667គុណនេះបងប្អូននេះគុណហូរគឺយើងចូលព្រោះលេខខ្ញុំឲ្យលេងហូរ ABCD អញ្ចឹងយើងលេងបានគ្រប់ប៉ុកហ្នឹងហើយតែខ្ញុំស្ដាយត្រង់3លេខបងប្អូននេះលេខយើងមាន198អីតំម៉េះវាព្រមយកលេខ0ទៅដាក់មុខយក19 10គុតចេញមកយើងចូល3លេខបាត់ប៉ុណ្ណឹងនេះវាកុំតែកាត់ខ្ទង់នឹងចោលបងនេះកាត់ចោលមួយលេខបងប្អូនយើងមើលនេះ189នេះមកអញ្ចឹងគឺសយមែនតើបងប្អូនហ្នឹងមែនសយអុយយកតែមែនតើណាលេខនេះអញ្ចឹងតាក់តងនឹងម៉ោង4យើងចូលតែប្រហោទេបងប្អូននេះហើយឥឡូវយើងមកមើលនៅម៉ោង6វិញម្ដងតាក់តងនឹងម៉ោង6ពុកម៉ែបងប្អូនយើងម៉ោង6យើងធ្វើការផ្ទៀងផ្ទាត់ដល់គ្នាតម្រូវខ្ញុំឲ្យដានទេយើងអូ27អីដានទេពុកម៉ែបងប្អូនហ្នឹងហើយតែជាក់ស្ដែងយើងមកមើលនៅលេខនេះវិញហ្នឹងហើយយើងមកមើលនៅម៉ោង6វិញម៉ោង6យើងចូលអូបោះ A ទាំងអស់ពុកម៉ែបងប្អូនយើងហើយស្ដាយបងប្អូននេះ9យើងមាន95តែពេលល្ងាចវាមក98 9គុតហ្នឹងហើយតែគេអត់បានត្រូវទេពុកម៉ែបងប្អូននេះហើយឥឡូវយើងមកមើលនៅម៉ោង6ណាពុកម៉ែបងប្អូននេះម៉ោង6សម្រាប់លេខពុកម៉ែបងប្អូននេះអាចមើលលើតារាងលទ្ធផលបានប្រាប់បោះA 3លេខចេញ363 674 264សម្រាប់ A ពីលេខ78 9គុត21 7ហើយនឹង3ពីលេខចេញ51 3លេខចេញ488បើស្អីពីលេខចេញ58 3លេខចេញ148សួយបងប្អូននេះខ្ញុំមាន189ចឹងម៉ោងយប់បងប្អូននេះយើងចូលអូស21 78ពុកម៉ែបងប្អូននេះណាហ្នឹងហើយ21 78ចឹងពុកម៉ែបងប្អូននេះអាចមើលលើនឹងបានយើងពេលល្ងាចយើងចូលត្រឡប់67ត្រង់ពេលយប់យើងចូល21.78ហ្នឹងហើយពុកម៉ែបងប្អូននេះចឹងតោះនឹងការផ្ទៀងផ្ទាត់នៅតម្រុយគឺមានតែប៉ុណ្្នឹងទេឥឡូវយើងចូលថ្ងៃថ្មីតែម្ដងហើយចូលរួមត្រេកអរពុកម៉ែបងប្អូនយើងទៅបានត្រូវផងពុកម៉ែបងប្អូននេះហ្នឹងហើយហ្នឹងហើយបងប្អូននេះមុនចូលទៅតម្រុយថ្ងៃទី1ខែថ្មីសូមពុកម៉ែបងប្អូនយើងទាំងអស់គ្នាកុំភ្លេចជួយចុចឲ្យម្នាក់ដៃនិងចុច like ម្នាក់មួយហើយរកពេលពុកម៉ែបងប្អូននេះចុចឲ្យម្នាក់ដៃចុច like ចុចជាវរកពេលខ្ញុំបង្ហោះវីដេអូនឹងតម្រុយថ្មីទៅវានឹងលោតចូលទូរស័ព្ទដៃពុកម៉ែបងប្អូនគ្នាបានទស្សនានិងបានមើលភ្លាមមុនគេតែម្ដងតម្រូវគឺយើងមានការបង់លុយឬក៏បង់សេវាអីណាពុកម៉ែបងប្អូនហ្នឹងហើយប៉ុន្តែយើងសូមមកវិញគាត់ណាជួយចុចឲ្យមេដៃតោះឥឡូវយើងចូលថ្ងៃទី1ខែ12តែម្ដងអញ្ចឹងថ្ងៃទី1ខែ12បងប្អូននេះម៉ោង4នឹងម៉ោង6យប់ហ្នឹងហើយពុកម៉ែបងប្អូននេះមានបានត្រៀមលេខរួចស្រេចហើយសម្រាប់ធ្វើការចែកជូនប្រាប់ពុកម៉ែបងប្អូនយើងលេងតាក់តងនឹងលេខនៅថ្ងៃថ្មីពុកម៉ែបងប្អូននេះហ្នឹងគឺ
trong phục mai vào đọc này lên tam ca cúa nè đây sẽ là trăm lấy ở sẽ là bảy lên tên là ngày trong tiệm tôi năng lấy ố phục mai vào đọc này cái chương viên ố này đồng xám xám hai năng giờ vào đọc này là xám hai năng học trong phục mai vào đọc đây ố hợp xám học nè hay chẳng ở tiệm tôi năng lấy phục mai vào đọc nhé và sân dự mang bộ tới chúng ta là mang vào mùi đi cái này là ngày chẳng dừng ở xàm học là ngày ta sạp cái lấy trái và đọc này cho mình mũi xàm 7 hai tiệm tôi là tổng học của ngoài bộ dưỡng cái dân mình học phí hai giờ đọc cọc và to tiết của ngoài bộ đọc đây cho mình học phí xài phí á cũng may một bộ đọc này là ngày cho bộ đọc này tất cả lên bán bây giờ chỉ lên mang bộ đọc thời tiết chúng ta đang mang một mùi đi này hay mà ở đại tôi lần lấy mà sao mình một bạn đầu ngày ai bộ đọc này nhom bờ sân chụp bụng mai bộ đọc này xá ở đang ngày vui nhom ban bị chuyện thằng ngày gì sao sập ở đây nhom lại đầu ngày á bụng mà nói chơi chỉ xài mình tên giờ bây lấy bộ đọc đi như miền mùi 7 những đại tôi lần lấy lấy ngày mấy cứ miền tập năng tế hay và sân phục mai bộ đọc này bên chân nơi đúng rồiผมเลยช่วยจอยไปไม่ได้นังจอยไลค์ดังลืมมันเนี่ยมวยพังบอกมาดักนี่นังไงจังจุนเปิดสำแหน่งล้อเห็นเตยจำดักนี่เนิร์ดมวยไทยทำไมดักนี่สมัครคนสมช่วยเปลี่ยนบาย